ឡូវឈាមមកហើយអ្នកគ្នាទៅស៊ីប៉ែគេតែម្ដងអាយ៉ាចុចជាមួយណាក៏ស៊ីអាកតែម្ដងហាសឡេតមកទៅហើយយូរខ្ញុំថាបានស៊ីថារីស្លាយអ្នកគ្នាយូរឡើយនេះកើកោខ្លាំងមែនទេអ្នកគ្នាគឺអាកគឺធ្វើស៊ីខ្ញុំខានតែគេបើកអាល់ទីហើយគឺអត់តន់បើកផងខ្ញុំខំបើកអាល់ទីដែរអូខេកន្លែងនេះគឺខ្ញុំយូររួមកន្លែងនេះខ្ញុំថាខ្ញុំងោតែអ្នកគ្នាព្រោះដោយសារតែគេវាយតែខ្ញុំអញ្ចឹងណាហើយកន្លែងនេះគឺឈូដេញតបខ្ញុំទៀតអ្នកគ្នាតែតបដល់បានហើយគេយើងប្រើជាមួយនឹង skill ទី2ជាប់ stun ជាប់អីអាណិតឈូខ្លាំងមែនទេហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច subscribe ហើយបើកសញ្ញាកណ្ដឹងហើយយកពាក្យថា all ដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយក្រោយទៀត Okay សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបានម្ដងទៀតហើយ Pro Alley Gaming ស្វាគមន៍មកកាន់វីដេអូថ្មី Okay នៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកបង្ហាញជាមួយនឹង Hero Odette ដែលមានការ revamp skill អញ្ចឹងណាហើយគ្នាយើងក៏សួរខ្ញុំច្រើនដែរតាក់ទងជាមួយនឹង Hero Odette ហ្នឹងអញ្ចឹងមុននឹងខ្ញុំធ្វើការបង្ហាញជាមួយនឹង skill ឲ្យគេធ្វើការ revamp ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយចុច like វីដេអូនឹងម្នាក់មួយជួយចុច subscribe បាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយក្រោយទៀតអ្នកទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំសូមបង្ហាញជាមួយនឹង skill ទី1មុនអូខេអញ្ចឹងគឺខ្ញុំបានដាក់បោះរួចហើយហើយខ្ញុំនឹងបង្ហាញជាមួយនឹង skill ទី1អ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនៅពេលដែលយើងប្រើ skill ទី1ទៅដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងជាមួយនឹង effect រូបចាប់មួយគឺវាហោះចេញទៅក្រៅអញ្ចឹងណាប៉ុន្តែជាមួយនឹង effect ហ្នឹងគឺគេផ្លាស់ប្ដូរពីមុនអ្នកទាំងអស់គ្នាកុំច្រឡំដូចគ្នាគឺវាអត់ដូចគ្នាទេហើយជាមួយនឹង rank skill ទី1ខ្ញុំមើលទៅដូចរៀងខ្លីជាងមុនអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរជាមួយនឹង skill ទី1ណាអញ្ចឹងអាច comment នៅខាងក្រោមបានអូខេហើយឥឡូវហ្នឹងគឺយើងចូលមកមើលជាមួយនឹង skill ទី2វិញអញ្ចឹង skill ទី2អ្នកដែលគាត់ធ្លាប់លេង Odette ឬក៏លេងប៉ះ Odette គឺដឹងហើយនៅពេលដែលយើងប្រើ skill ទី2គឺវាមាន2គ្រាប់លោតចេញបែកពីគ្នាអញ្ចឹងណាហើយនៅពេលដែលចំ enemy គឺវា stun អញ្ចឹងអ្នកគ្នាគឺដើររួចទេហើយជាមួយនឹងការ revamp skill ទី2នេះគឺវាលោជាងមុនឆ្ងាយអ្នកទាំងអស់គ្នាពួកដោយសារតែទី1យើងប្រើជាមួយនឹង skill ទី2ទៅវាបែកចេញ5គ្រាប់អ្នកគ្នាមិនមែនតែ2គ្រាប់ដូចមុនទេគឺ5គ្រាប់តែម្ដងអ្នកគ្នាគឺជីកខ្លាំងមែនទែនជាមួយនឹង skill ទី2ណាចាំមើលនៅពេលដែលចេញនៅក្នុង original server គឺដឹងតែអត់បានលេងឯអ្នកគ្នាដឹងតែមានការ ban ហើយព្រោះដោយសារតែយើងពិបាកលេងជាមួយនឹង Odette ខ្លាំងមែនទែននៅពេលដែលជាប់ skill ទី2បើក ultimate មួយគឺ GG ហ្មងគឺដឹងតែដួលទាំងអស់អូខេអញ្ចឹងគឺយើងចូលមកមើលជាមួយនឹង skill ទី3របស់យើងវិញអញ្ចឹង skill ទី2គឺមានតែប៉ុណ្ណឹងទេដែលខ្ញុំប្រាប់ដល់អ្នកទាំងអស់គ្នាគឺវាបែកចេញ5គ្រាប់លែងមាន2គ្រាប់ហើយអ្នកទាំងអស់គ្នានៅពេលដែលគេធ្វើការ revamp អញ្ចឹងណាអូខេអញ្ចឹងចំពោះ skill ទី3គឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺនៅពេលដែលយើងប្រើ ulti គឺយើងអាចវល់បានអ្នកនរគ្នាព្រោះដោយសារតែការពីមុននៅពេលដែលយើងប្រើ ulti គឺយើងអត់អាចបវល់អញ្ចឹងបានទេអញ្ចឹងនៅពេលដែលគេធ្វើការ revamp គឺយើងអាចបវល់អញ្ចឹងបានអញ្ចឹងនៅពេលដែលយើងបវល់អញ្ចឹងបានមានន័យថាយើង flick ទៅមកតង់ហើយបានយើងបើក ulti អ្នកនរគ្នាគឺលោខ្លាំងមែនទែនជាមួយនឹង skill ទី3ណាអញ្ចឹងយើងប្រើជាមួយនឹង flicker មួយទៀតគឺវាបានឆ្ងាយអញ្ចឹង enemy គឺពិបាកក្នុងការរត់ខ្លាំងមែនទែនអ្នកនរគ្នាព្រោះដោយសារតែទី1យើងបើក ulti ទៅយើង flick ទៅមុខហើយបានបើក ulti នៅពេលដែលគេ revamp skill តែការពីមុននៅពេលដែលយើងបើក ulti គឺអត់មាន flick មានអីទេអ្នកនរគ្នាតែយើងបើកអីគឺអត់មាន flick ទេបើសិនជាយើងចង់ flick តែយើងមានជាមួយនឹង flicker អ្នកនរគ្នាតែដល់ពេលគេធ្វើការ revamp skill នេះគឺលយខ្លាំងមែនទែនអញ្ចឹងគឺ flick បាន2តង់យើងរត់ក៏បានយើងប្រើ wild enemy ក៏បានហើយគឺមើលទៅទៅនឹងខ្លាំងមែនទែនអូខេអញ្ចឹងចំពោះការ revamp skill គឺដូចជាមានតែប៉ុណ្ណឹងទេអ្នកនរគ្នាដែលខ្ញុំចង់ចែកចម្លែកដល់អ្នកនរគ្នាហើយមួយទៀតគ្នាយើងគាត់សួរថាតើ hero Odette ដែលគេ revamp skill ហ្នឹងចេញនៅក្នុងoriginal server នឹងថ្ងៃណាអញ្ចឹងតកតងជាមួយនឹងថ្ងៃចេញជាមួយនឹងការ revamp skill ហ្នឹងគឺខ្ញុំអត់ទាន់ដឹងទេអ្នកទាំងអស់គ្នាអញ្ចឹងមានតែចាំមើលសិនទេបើសិនជាខ្ញុំដឹងថា Odette revamp skill ចេញនៅក្នុង original server នឹងថ្ងៃណាគឺខ្ញុំនឹង update ជូនអ្នកទាំងអស់គ្នាដូចគ្នាអូខេអញ្ចឹងយើងចូលទៅទស្សនាជាមួយនឹង gameplay របស់ខ្ញុំដែលខ្ញុំលេងនៅលើ hero Odette ដែលធ្វើការ revamp skill ហ្នឹងទាំងអស់គ្នាអូខេអញ្ចឹងគឺខ្ញុំចូលមកដល់ gameplay ហើយអ្នកទាំងអស់គ្នាហើយចាំមើលថាទឹកដៃ Odette revamp skill ខ្ញុំសាហាវប៉ុណ្ណាគឺអ្នកទាំងអស់គ្នានឹងបានឃើញនៅក្នុងវីដេអូហ្នឹងហើយអញ្ចឹងដោយសារតែ account server របស់ខ្ញុំគឺ level នៅទូចអ្នកទាំងអស់គ្នាហើយមួយទៀតគឺយើងអត់មាន emblem អញ្ចឹងគឺយើងរៀងពិបាកលេងតែបើសិនជាអ្នកដែលគាត់មាន emblem ធំធំហើយ level ធំធំហើយគឺលេង Odette ដឹងថាត្រូវហើយអ្នកទាំងអស់គ្នា
ព្រោះដោយសារតែការ revamp skill នេះមកគឺសាហាវឃោឃៅតែម្ដងអ្នកទាំងអស់គ្នាយរួមគឺយរួមខ្ញុំពិបាកបោយាយហ្មងព្រោះដោយសារតែវាឡូយពេកអញ្ចឹងណាហើយឥឡូវយើងវាយ shield យកលុយសិនអ្នកគ្នាអីយ៉ាលែន slot មកវាយអូនអង្គតែអូនស្រីដេញវាយអូនជាមើលអូនវាយវិញលើអីយ៉ាយ៉ាយរួម Franco យើងល្អអ្នកគ្នាចេះរត់ tet map អីឡើងមកអែមតែម្ដងអ្នកគ្នាហើយលេងនៅក្នុង test server ខ្ញុំសូមបញ្ជាក់ដល់អ្នកទាំងអស់គ្នាគឺអត់មាននេះទេអត់មានលេងប៉ះបតទេអ្នកទាំងអស់គ្នាគឺសិតតែមនុស្សយកតែម្ដងអ្នកអរគ្នាហើយគេមកគឺ level ធំធំខ្លាំងមែនតើហើយយើងទុំតែចូលអញ្ចឹងគឺអីចាឲ្យតែចាប់ជាប់ហើយអ្នកអរគ្នាចាក់កមួយផ្លាច់ហាស្លែនមកដល់ហើយអាឡៃតែនិយាយអញ្ចឹងគឺនៅក្នុង test server គឺដូចខ្ញុំបាននិយាយអញ្ចឹងគឺនៅក្នុង test server ហ្នឹងគឺអត់មាន bot ទេគឺសិតតែ enemy មនុស្សតែម្ដងអ្នកអរគ្នាហើយយើងពិបាកលេងមួយគេដោយសារតែទី1 level យើងនៅទូចអត់មាន emblem អត់មានអីអញ្ចឹងគឺយើងពិបាកលេងខ្លាំងមែនតើតែអត់អីទេព្រោះដោយសារតែយើងចេះក្បាច់មាយាស្ត្រីណាអីយ៉ាយើងវាយដកវាយដកទៅដល់ពេលអញ្ចឹងទៅគេអត់ហ៊ានវាយយើងទេព្រោះដោយសារតែយើងស្អាតដែរអញ្ចឹងណាអូខេនិយាយលេងឯអ្នកទាំងអស់គ្នាឥឡូវយើង level 4អ្នកគ្នាយ៉ាឌឺមួយឈូមួយមើលយ៉ាឈូហ៊ានវាយអូនអត់ហ៊ានវាយអូនអត់ឆើនៅក្រៅហ្នឹងអាចចូលមកអីយ៉ាអីយ៉ាមួយយ៉ាបើកមួយ ultimate មួយអីយ៉ា hasland មកដែរអ្នកគ្នាយកកន្លែងនេះចាក់កខុសអ្នកគ្នាមិនចាក់កខុសឯចាក់កដល់ខ្ញុំចុច execute មិនដែរចុចអត់ដល់អ្នកគ្នាគឺជីជីខ្លាំងមែនតើខំអីខ្ញុំស៊ីប៉េគេបានមួយទៀតដោយសារតែយើង level 2ជាងគេដល់ពេលអញ្ចឹងយើងប្រវត្តិលេងអញ្ចឹងយើងប្រើ execute សម្រាប់អាកគេយកតែម្ដងអ្នកគ្នាអូខេឥឡូវជួយជំនាញនឹងអាកឲ្យអ្នកគ្នាឥឡូវយើងប្រើ skill ទី2មួយអីយ៉ាចង់រត់ទេចង់រត់ទេបើជំនាញនឹង ultimate មួយខ្លែនេះគឺខ្ញុំចូលបើអ្នកគ្នាព្រោះខ្ញុំគិតថាអាកគឺវាអស់ឈាមអីអ្នកគ្នាអស់អស់អាឈាមពីតង់ហ្នឹងហើយគឺតាមពិតនៅសោះអាយ៉ាយីរួមយើងឈើវាយមើលឈាមយើងបានទីយើងកុំទៅទៀតយីរួមថ្ងៃនេះអ្នកគ្នាគឺខ្ញុំសុំយីរួមថ្ងៃនេះខ្ញុំគួយសោកចាំអ្នកគ្នាព្រោះឈូដេញវាយតែខ្ញុំនេះអ្នកគ្នាដេញវាយខ្ញុំអត់ដាច់ទេហើយដល់ពេលអញ្ចឹងទៅគឺឲ្យតែប៉ះឈូគឺឈូដេញវាយតែខ្ញុំនេះអ្នកគ្នានេះវាយអត់ដឹងស្រីទេគឺខូចខ្លាំងមែនទែនចាក់កមួយថ្ងៃនេះគឺខ្ញុំចាក់កខលរហូតអ្នកគ្នាខ្ញុំតាមស៊ីប៉ែគេតែស៊ីវាមិនបានអ្នកគ្នាចាក់កខរហូតរួមចុចលើ execution ចុចយកអាដើមមកវិញខ្ញុំមិនដឹងដែរអាយ៉ាអូបើជាមួយនឹង skill ទី2មួយមិញលុយអ្នកគ្នាគឺចេញ5គ្រាប់អ្នកគ្នាចូលប្រេប្រាស់ជាប់លើអាយ៉ា land slot ក៏អញ្ចឹងដែរអ្នកគ្នាតាមវាយទៅខ្ញុំឯងខាងខ្ញុំឌឺវាណាអូខេឥឡូវឡើងនេះមួយទៀតបើជាមួយនឹង skill ទី2មួយជាប់មួយបើ ultimate hasland រួមគឺយើងស្រួលលេងខ្លាំងមែនទែនអ្នកគ្នានៅពេលដែល ulti យើងមានជាមួយនឹង flick អញ្ចឹងណាគឺយើងរួមស្រួលខ្លាំងមែនទែននៅពេលដែលលមអី flick ទៅគឺបើ ulti ដាច់ជើតែម្ដងអ្នកគ្នាគឺលោខ្លាំងមែនទែនជាមួយនឹង ultimate ដែលគេធ្វើការ revamp skill ថ្មីណាគឺរួម cool តែម្ដងអីយ៉ាក្រោយនេះគឺខ្ញុំជួយ execute ដែរជួយអត់ដល់អើយ set ខ្លាំងមែនទែនអ្នកគ្នាបន្តែខ្ញុំសូមបញ្ជាក់ដល់អ្នកទាំងអស់គ្នាជាមួយនឹង Odet គឺសុវាយលេងខ្លាំងមែនទែនអ្នកគ្នាខ្ញុំមើលដែលពេលចេញនៅក្នុង original server គឺដឹងហើយយូរៀងវាយតែឈូអេយូររួមដេញវាយតែឈូបានហើយអ្នកគ្នាធ្វើបាបឈូតែប៉ុណ្ណឹងឬបានហើយអឺឈូមើលអ្នកគ្នាឈូមើលជាមួយតិចទៀតជាមួយតិចទៀតដេញតតខ្ញុំទៀតឡើយជាមួយខ្ញុំឲ្យអ្នកទាំងអស់គ្នាបានឃើញអាយ៉ាអូជាមួយនឹង Patrick អ្នកគ្នាមកក្របឈឺខ្លាំងមែនទែនជាមួយនឹងក្រប Snap របស់គាត់ណាណាអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំ level 10ហើយអ្នកទាំងអស់គ្នាឲ្យបាន5 kill ហើយជាមួយនឹងងាប់2ដងអ្នកគ្នាគឺជីជីខ្លាំងមែនទែនអូខេឥឡូវជាប់មួយបើជាមួយនឹង Ultimate មួយអាយ៉ូយឈឺខ្លាំងមែនទែនបាទអូមកឆេះអ្នកគ្នាកន្លែងនេះខ្ញុំថាឆេះដាច់របស់ខ្ញុំហើយអ្នកគ្នាក្រែងជើបើក Ultimate អីណាអូយសែតខ្លាំងមែនទែនមកតែនេះថាផាច់របស់ខ្ញុំទៀតហើយតែក្រែងជើទៀតអ្នកគ្នាអេយរងក្រែងជើដើរតាម C kill របស់ខ្ញុំហ្មងណាអេយ៉ាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំអរគុណអ្នកទាំងអស់គ្នាជន់មែនតើដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូហ្នឹងកុំភ្លេចជួយចុច like នៅវីដេអូហ្នឹងម្នាក់មួយជួយចុច subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយៗទៀតអញ្ចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ